ប៊ូស្ត្រុងជួយបាល់ទាត់ខ្មែរអ្នកខ្លាំងពូកែប៊ូស្ត្រុងអ៊ុយឡានប្រវត្តិសាស្ត្របាល់ទាត់ខ្មែរដែលមានរង្វាន់ឡានថ្មីខ្លាញ់គោម៉ូតូថ្មីជាច្រើនគ្រឿងដំបងគេដែលប៊ូស្ត្រុងរៀបចំពេលនេះបានរកឃើញជ័យលាភីហើយឆ្លងកាត់10ប្រកួតក្នុងចំណោម512ក្រុមដើម្បីឈានដល់ក្លាយជាម្ចាស់ឡានថ្មីខ្លាញ់គោក្នុងមហាព្រឹត្តិការណ៍ប៊ូស្ត្រុងពេលណាំងទីឈ្នះឡានរដូវកាលទី1កាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2024នៅមុខមហោស្រពទីក្រុងកោះពេជ្ររាជធានីភ្នំពេញប៊ូស្ត្រុងជួយបាល់ទាត់ខ្មែរអ្នកខ្លាំងពូកែប៊ូស្ត្រុងអ៊ុយឡានមានតែក្រុមភេសជ្ជៈបើកម្លាំងប៊ូស្ត្រុងតែប៉ុណ្ណោះដែលហ៊ានបង្កើតមហាព្រឹត្តិការណ៍ជាជាប្រវត្តិសាស្ត្របាល់ទាត់ខ្មែរមានរង្វាន់ឡានថ្មីខ្លាញ់គោម៉ូតូថ្មីជាច្រើនគ្រឿងនិងទឹកប្រាក់ជាច្រើនទៀតមិនតែប៉ុណ្ណោះកន្លងមកប៊ូស្ត្រុងក៏ជួយគុនខ្មែរដាក់រង្វាន់ឡានថ្មីខ្លាញ់គោជាជាប្រវត្តិសាស្ត្រគុនខ្មែរនឹងចូលរួមលើកកម្ពស់ឲ្យតម្លៃស្ត្រីរហូតដល់ជាប់កំណត់ត្រាពិភពលោកទៀតផងគួរបញ្ជាក់ផងដែរថាក្រុមជ័យលាភីលេខ1ឈ្មោះ Software FT ដែលមានសមាជិកក្រុមឈ្មោះខេងរស្មីឡាចផាន់ណាងិនដាវីននិងកឹមហៃក្រោយពីយកឈ្នះក្រុមជើងឯករងឈ្មោះ Rocket FT យ៉ាងស្វិតស្វាញបំផុតប៊ូស្ត្រុងឆ្ងាញ់ខ្លាំងស្វាងចេះលេងកីឡាញ៉ាំប៊ូស្ត្រុងប៊ូស្ត្រុងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថែអូវើប៊ូស្ត្រុងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា